គោរពនិងជម្រាបសួរលោកលោកស្រីប្រិយមិត្តទស្សនិកជននិងកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមិត្តរាគណៈនេះផងដែរនាងខ្ញុំរតនាលាសូមជម្រាបជូននៅសារព័ត៌មានជាតិរបស់ថ្នាក់ដឹកនាំកំពូលកំពូលដែលកើតមាននៅក្នុងសប្តាហ៍នេះ សេនាគជនជាទីគោរពជាដំបងនេះនាងខ្ញុំសូមជម្រាបជូននៅព្រះរាជកម្មភាពព្រះករាណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលទ្រង់ជាបំពេញព្រះរាជកិច្ចដ៏ខ្ពង់ខ្ពស់នៅក្នុងសប្តាហ៍នេះ នៅក្នុងសពដានីប្រករណារជាអមចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាជាទីស្ការរៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិហារតីប្រោប្រេចទីនឯកឧត្តមចាក់កែផាឡេតឯកៈរតតុទូតវិសាមញ្ញនិងពេញស្មត្ថភាពនៃសាធារណរដ្ឋបារាំងប្រចាំព្ររាជាណាចក្រកម្ពុជាដឹកនាំគណៈប្រតិភូរូមីនលោកសាស្រ្តាចារ្យ Stevet Cole អគ្គនាយកវិជាស្ថានបាស្តឺទីក្រុងប៉ារីសប្រទេសបារាំងលោកសាស្រ្តាចារ្យ ត្រពិជែលនាយកវិជាស្ថានប៉ាស្តឺកម្ពុជានិងសហការីបានអញ្ជើញចូលក្រាបថ្វាយបង្គំគោរសម្ដែងការគួសសម្និងថ្វាយប្រពរនៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរិឈ្វៀងក្នុងឱកាសនោះលោកសាស្ត្រាចារ្យអគ្គនាយកវិជាស្ថានប៉ាស្តឺទីក្រុងប៉ារីសបាននាំមកនៅដងវាយវត្ថុអនុសាវរីថ្វាយប្រករណាជាអំម្ចាស់ជីវិតលើតំបងជាទីសក្ការៈដកផ្ពងគូបំផុត មានជាសិពភៅស្ដីអំពីការរីកចម្រើននៃវិស័យសុខាភិបាលរបស់វិទ្យាស្ថាន Pasteur ទីក្រុងប៉ារីសដែលបានជួយធ្វើឲ្យសុខភាពរបស់ប្រជាពលរដ្ឋមានភាពមមួនក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះមានព្រះរាជអង្គការប្រោសប្រជាទីនក្នុងការស្និស្សសំណាលក្នុងឱកាសនោះព្រះករាណាចេអង្គម្ចាស់ជីវិតលើត្បូងជាទីស្ការរៈដ៏ខ្ពង់ខ្ពស់បំផុត បានសពរិយហរតីចូលរួមអបអរស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកសាស្ត្រាចារ្យ Steb Cole អគ្គនាយកវិជាស្ថាន Pasteur ទីក្រុងប៉ារីសប្រទេសបារាំងដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចនៅកម្ពុជាជាទស្សនកិច្ចមួយដ៏មានសារៈសំខាន់បានជួយជ្រោមជ្រែងឲ្យវិស័យសុខាភិបាលនៅកម្ពុជាមានការរីកចម្រើនបន្តទៀត នៅសប្តាហ៍នេះព្រះករនាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិះរហតីប្រោសព្រះជទីនអាយ៉ាដមរ៉េមគោចូហានេសវ៉ាន់វីងកាដិនចូក្រាប្វាយបង្គំកលថ្វាយសាតាំងនៅទីនាងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសនោះព្រះករនាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គបានសពរិយហរតីប្រោប្រិជ្ជទីនក្នុងការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅចំពោះវត្តមានអាយដំអាយកៈរិជទូតតែងតាំងថ្មីនៃព្រះរាជាណាចក្រហូឡង់ព្រមទាំងបានប្រោប្រិជ្ជទីនវឌ្ឍធៈអនុសាវរីដ៏មានដំណ ্লাই ខ្ពង់ខ្ពស់ជូនអាយដំអាយកៈរិជទូតទទួលបានផ្តលប្រាក់ដែលជាចំណម្លាក់ប្រកបដោយទេពកោសលខ្ពស់របស់ខ្មែរបានចំណម្លាក់ដោយដៃរំលឹកនៅក្បាច់ផ្កាភ្នី តាមចម្លាក់ប្រពៃនេះបូរាណដល់រងរឿងរបស់ខ្មែរតាមរយៈនៃវត្តមានអាយដំអាយកៈរិជតូតប្រកាសករណាជាអម្ចាស់ជីវិតលឹតតបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោសប្រិឈទីនៅប្ររិយ៍បੰដំសាក់សួរសោកតុកព្រះរាជាハរត័យនឹករលឹកថ្វាយព្រះមហា ksat នឹងជូនធ្នាក់ដឹកនាំនៃប្ររិជិនាចៈហូឡង់ប្រកបដោយមโนសេចក្តីតនាមតធៀបជាភេតរៈដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរនីសព្ទាននេះប្រការណារជាអង្គម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនេតព្រះមហាខ្សាត់នៃប្ររិជិនាចៈកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វរិទ្ធហឫទ័យ ប្រុសប្រជិយាអ៊ីដាមស៊ីសាបាអូរីអាយកៈរដ្ឋទូតវិសមាញ់នឹងពេញសមត្ថភាពនៃសាធិរណរដ្ឋហុងគ្រីប្រចាំប្រជិយាចាកម្ពុជានឹងលោកជំទាវព្រមទាំងសហការីបានចូលក្រាបថ្វាយបង្គំគល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវង្សដើម្បីក្រាបថ្វាយបង្គំលាប្រករណាព្រះមហាខ្សាតក្នុងឱកាសដែលអ៊ីដាមអាយកៈរដ្ឋទូត នៃសាធិរណរដ្ឋហុងគ្រីបានបញ្ចប់អណត្តិពេស្កកម្មកាតុតនៅព្រះរាជាណាចក្រកម្ពុជាទស្សនកិច្ចនជាទីក្រုပ်នេះខ្ញុំសូមជម្រាបជូននៅសកម្មភាពសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសភានៃព្រះរាជាណាចក្រកម្ពុជានៅក្នុងសប្តាហ៍នេះនៅសប្តាហ៍នេះ សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រតិភិដ្ឋនៃព្ររាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមសាសៀរ៉ូឌីនបាបាថាហ៊ីមឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធិរណរដ្ឋអ៊ីស្លាមប៉ាគីស្ថានប្រចាំព្ររាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគូសសម្ដែងការគូសសម្ដែងនៅវិមានប្រសិទ្ធិភាពតាមរយៈឯកឧត្តមឯកអគ្គរដ្ឋទូត សម្ដេចប្រធានប្រសិទ្ធិបានផ្ដំផ្ញើលើការសួរសុកទុកដោយសេចក្តីគ្រប់រອບអាណសេចក្តីនឹករលឹកជូនចំពោះអាយ៉ាដាំប្រធានប្រសិទ្ធិក្នុងឋានៈដឹកនាំនៃសាធិរណរដ្ឋអ៊ីស្លាមប៉ាគីស្ថានជាមួយគ្នានេះសម្ដេចបានអញ្ជើញអាយ៉ាដាំប្រធានប្រសិទ្ធិប៉ាគីស្ថានមកបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសជាចក្រកម្ពុជាក្នុងពេលវេលាសំស្របណាស់មួយ សម្ដេចប្រធានប្រសិទ្ធិបានប្រសិទ្ធពរជូនឯកឧត្តមអាយកៈរដ្ឋទូតមានសុខភាពល្អនិងទទួលបានជោគជ័យក្នុងបេសកកម្មការទូតរបស់ឯកឧត្តមនៅប្រទេសជាជាតិកម្ពុជាទស្សនកិច្ចជនជាទីគោរពនាងខ្ញុំសូមជម្រាបជូននៅសកម្មភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជាដែលកើតមានឡើងក្នុងសព្ទានេះ នៅក្នុងសប្តាហ៍នេះដែរសម្តេចដេជនាយករដ្ឋមន្ត្រីអញ្ជើញថ្លែងសន្ទរកថាក្នុងកម្មវិធីពិភាក្សាក្រមប្រធានបទទស្សនវិជ្ជាយុទ្ធសាស្ត្រស្ដីពីអាស៊ាននិងទូននីតិជាប្រធានអាស៊ានរបស់កម្ពុជាឆ្នាំ2022នៅក្នុងរបៀបវារៈដែលបានក្រុងតុកវិលក្មិនសេដ្ឋកិច្ចមកពីសង្ហបូរីម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងសហភាពអឺរ៉ុបមានចំណាប់អារម្មណ៍ទៅលើរបៀបវារៈដែលបានក្រុងតុកនិងប្រធានបទការស្តារសន្តិភាពនិងសន្តិភាពឡើងវិញ បន្ទាប់ពីចំណាប់អារម្មណ៍ពីបណ្ដាវិ kept ិមិនសេដ្ឋកិច្ចដែលតាក់ទិនទៅនឹងបញ្ហាសន្តិសុខស្បៀងនិងធម្មពលបម្រាយបំរួលអាកាសធាតុបញ្ហាសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែនប្រកបដោយអត្តន័យនិងខ្លឹមសារដែលក្របដណ្ដប់នៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោករួមមកសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022អញ្ជើញឆ្លើយតបទៅនឹងសំណួរនៃ អ្នកសម្របសម្រួលកម្មវិធីតាក់ទិនទៅនឹងវិបត្តិនៅអ៊ុយក្រែនការបំរែបំរួលអាកាសធាតុក្រុមប្រទេសឧស្សាហកម្ម20រួមទាំងបញ្ហាសកលមួយចំនួនទៀតនៅរាត្រីថ្ងៃទី24ឧសភាអ្នកអង្គការសេរីទិប្រធានក្រុមពិគ្រោះពិ باح នៃក្រុមហ៊ុន World Pride Group បានរៀបចំរាត្រីសមាគមកម្ពុជាតាមបីបង្ហាញពីផលិតផលផ្នែកពិសេសមុខមហោបផ្នែកចំនួន11មុខ ជូនដល់វាគ្មិនអន្តរជាតិដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុលនៃវេទិកាពិភពលោកឆ្នាំ2022នៅទីក្រុងដាវ៉ោះប្រទេសស្វីសពិធីដ៏មានអត្ថន័យនោះត្រូវបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជាព្រមទាំងវត្តមានឯកឧត្តមលោកជំទាវជាអិសរៈជនរាជរដ្ឋាភិបាលកម្ពុជានិងវាគ្មិន នៃវេទិកាពិភពលោកជាច្រានរូកបន្ទាប់ពីបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលនៃវេទិកាសេដ្ឋកិច្ចឆ្នាំ2022នៅទីក្រុងដាវ៉ូក្លូស្ទ័រប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកថ្ងៃទី25ឧសភាសํานាក់អគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាអញ្ជើញធ្វើដំណើរជាចៃពេញទីក្រុងសូរិយ៍ប្រទេសស្វីសក្នុងដំណើរនិវត្តមកកាន់រាធានីភ្នំពេញ នៅអកាសជាណដ្ឋានអន្តរជាតិសុរិយ៍វត្តមាននៃការអញ្ជើញជูนដំណើរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជារួមមានតំណាងជាន់ខ្ពស់នៃវេទិកាសេដ្ឋកិច្ចពិភពលោកអាយ៉្ត ਾਮ អានសុខឿនអាយ៉ាក់រិជទូតនិងជាតំណាងអជិនត្រ័យនៃប្រិរិជានាចកកម្ពុជាប្រចាំអង្គការសហប្រជាជាតិ នឹងអង្គការអន្តរជាតិនានានៅទីក្រុងសាណែវប្រទេសស្វីសអៃដាមលងកែមវិចិត្រដំណាងអជិនត្រ័យកម្ពុជាប្រចាំអង្គក well. so, the uh -huh. okay. <laughs> <laughs> ារពាណិជ្ជកម្មពិភពលោកនិងអង្គការអន្តរជាតិផ្សេងទៀតនៅទីក្រុងសាណែវប្រទេសស្វីសព្រមទាំងអៃដាមលោកចំទៀងជាអគ្គឯករាជ្យជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសស្វីសនិងអង្គការពាណិជ្ជកម្មពិភពលោកជាច្រើនរូបតាមកម្មវិធីដែលបានក្រោងតុក ស <Gã> ម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់រដ្ឋអភិបាលកម្ពុជាក្រ웅នឹងអញ្ជើញដល់រាធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជានៅវេលាម៉ោងប្រមាណ6ព្រឹកថ្ងៃទី26ឧសភា សេចក្តីថ្លែងការណ៍ពិសេសរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជាជូនបងប្អូនជនរួមជាតិស្ដីពីបឹងទន្លេសាមអំពីអនាគតអាស៊ីដែលខ្ញុំប្រកាសដាក់ក្រមក្នុងផ្លែនីសព្ទាននេះដែរសម្តេចតេជោហ៊ុនសែនអញ្ជើញថ្លែងសន្ទរកថាសន្និសិទអន្តរជាតិលើកទី27ស្ដីពីអនាគតរបស់អាស៊ីក្រោមមូលបត់ ការកំណត់ឡើងវិញនៅទូននីតិរបស់ទ្វីបអាស៊ីនៅក្នុងពិភពលោកដែលបែកខ្ញែកទស្សនកិច្ចជនជាទីគោរពសរុបប្រតិការព័រមីនជារបស់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនានៅសរុបប្រតិការព័រមីនអន្តរជាតិគណៈនេះមានខ្ញុំរដ្ឋវណ្លីឡាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា